នេះណាណាអូខេអញ្ចឹងដើម្បីយើងកំណត់អាចធ្វើការដំណើរការបានជាមួយនឹង file ជា file PHP ដែលយើងត្រូវទុកនៅទីតាំងណាមួយអូខេតែយើងបាន install វាមិនហ្នឹងអញ្ចឹងយើង install វាមិនហ្នឹងដាក់ក្នុង drive C ហើយមក VM server ហើយមកយើងទៅ www ទីតាំងបែបអូខេទីតាំងឲ្យឃើញសិនហើយយើងបង្កើត folder មួយសម្រាប់ខ្លួនឯងណាតោះណាអូឃើញទីតាំងហ្នឹងបន្ទាប់មកយើង create file អញ្ចឹង create file ដោយយើងប្រើជា text editor យើងតាម node សិនទៅ start run node មកណាតោះមកយើងសរសេរមកមិនតាស់ say hello មួយយើងសេកូដមួយញ៉ៃមកពីបវាstart បវាតោះមកយើង hello តោះប៉ុណ្ណឹងយើងអាច save file អញ្ចឹងយើង save file យើងកំណត់នៅក្នុង drive C បាន auditor ឃើញ www គេនៅក្នុងនោះយើងបង្កើត folder មួយ500តោះមកយើងកំណត់មុខទៅហើយនឹង extension របស់វា sẽ thay vôបាទគេប៉ុណ្ណាហើយសេវចឹងយើងបានសេវ file ហើយដើម្បី test យើងត្រឡប់ទៅ browser វិញមិនដឹងចឹងតែយើងបែប local host ចឹងអ្វីដែលយើងបញ្ហានេះក្រុមយកវិជ័យយើងឃើញមានបន្ទុក D500 ប៉ុន្តែមិនឃើញអញ្ចឹងទេចេះអកលទេអត់ទេយើងចាក់កោរដោយសារ error បាទអញ្ចឹងយើងត្រូវចាក់ copy ហ្នឹងតែបើខ្ញុំគាត់ឲ្យ click ទៅហើយខ្ញុំ click over ទៅគឺចេញមកគឺ hello world ណាអូខេមិនដើម្បីដូរវាបានហើយក៏តោះទៅមិន click បានដូចមិនដឹងចាក់ណា how to change whereវាផ្លាស់ប្ដូរឬ config your root អញ្ចឹងយើងចូលទៅក្នុងនេះ Rashi WAM 64 W ហើយយើងបើក file internet យើងបានក្នុង dream ទៅលឿនក្នុង dream បានក្នុងកម្មវិធី high level បានណាអូខេបាទបន្ទាប់មក file ពាក្យថា $stop ចេញយ៉ាងនេះក្រុមរបស់នេះបើវាមានប៉ុណ្ណេះឧទាហរណ៍តែក្រុមចំណុចហ្នឹងវាមានប៉ុណ្ណេះវាមានប៉ុណ្ណឹងនេះមាន save ហើយខ្ញុំតែកោសឲ្យមើលបែបមកវិញ fresh វាមានអីទេឃើញទេ link អត់បានទេអូខេអញ្ចឹងដើម្បីយើងធ្វើការកំណត់អាច change directory ហ្នឹងដែលអាចឲ្យ link យើងបាច់បើយើងអត់បាន link អញ្ចឹងយើងត្រូវវាយនៅស្អីថានេះ503ហើយបើយើងយក file អាហ្នឹងវាទាមទារយើងចុចចឹងមកតែដើម្បីយើងកែ change root ហ្នឹងដើម្បីយើងអាចដំណើរការបានយើងចូលតាមអ្វីដែលខ្ញុំរត់រ៉ាប់អញ្ចឹងមកហើយរកពាក្យ project function ហើយសរសេរថាខ្ញុំសរសេរនេះមកសរសេរថាមកអញ្ចឹងចំណុចដែលវាខុសប្លែកគឺយើងថែមឯកសារចូលប៉ុណ្្នឹងណាពេល
link thay mà đang cho má đó save dừng reload nghĩa nó cái màu và phát chạm với nhẹ ở phần miếng á nhằm reload kia mà nó cái màu chẳng chân mất đà thoảng đà ok chẳng thầm mấy đi